一個絕症顛覆我生命，人從來行錯一步便罪成，如何徒手掩蓋罪證，漂白夢騙眼睛，面目這樣的冷靜，但熱血尚未平靜。問誰沒不可告人的一句，要生存就有眼淚，理想必須進取，不知道錯或對，到末日再處分判罪，蔓延着不可告人的心碎，要治愈無藥水，傷痕裏能勇敢走出去，人生捨不得共追，留在身邊會是誰Queenie ប្រយ័ត្ន Vincent ឲ្យបានល្អខ្ញុំមិនចង់ឃើញនាងដើរតាមកន្លងចាស់ Ivy លោកមានប្រពន្ធហើយនៅតាក់តងគាត់លោកធ្វើបាបគាត់ធ្វើអីទុកថាខ្ញុំខុសចំពោះគេចឹងស្រីម្នាក់នេះប្រហែលមុខប្រពន្ធមកហុងហួរឬគេបានដឹងអ្វីម្យ៉ាងតែមិនចង់ឲ្យពួកយើងដឹងទើបបាត់ខ្លួនទៅភ្លាមច្បាស់ណាស់ថាមានមនុស្សរៀបផែនការមូលបង្កាច់បងបើខ្ញុំដឹងថាអ្នកណាធ្វើបាបបងខ្ញុំមិនឲ្យវារួចខ្លួនទេហោះតាងដែលគ្មានផលល្អចំពោះ Vincent នោះទេឱកាសឈ្នះគឺមានតិចតួចខ្លាំងណាស់ឲ្យតែបាត់របស់ដែលបាត់បង់មកវិញគេនឹងធ្វើគ្រប់មធ្យោបាយទោះជាខុសនឹងច្បាប់គេក៏សឹកចិត្តធ្វើពេលអ៊ឺសាំងធ្លាប់និយាយថាគេចង់រលៃប៉ះប៉ូវឲ្យម្ដាយកូនខ្ញុំឲ្យតែគ្រួសារបាននៅជាមួយគ្នាម្ដងទៀតគេព្រមធ្វើគ្រប់យ៉ាងលោកវិញជួយតបតិចបានទៀតប្រហែលឆ្នាំមុនតុលាការបានសម្រេចប្រកាសថាលោកស្លាប់ហើយលោកមកវិញតាំងពីពេលណាប្រពន្ធលោកនិយាយបែបនេះលោកគិតយ៉ាងម៉េចដែរប្រវត្តិលោកគួរឲ្យចាប់អារម្មណ៍សំសម្ភារបន្តិចបានទេខ្ញុំគ្មានអីចង់និយាយទេលោកវិញគាត់គ្មានអ្វីចង់និយាយទេគ្មានអីចង់និយាយទេជួយតបតិចទៅលោកវិញមែនហើយអ្នកនាងរួនហេតុអីនិយាយនៅក្នុងសវនកម្មបែបហ្នឹងអ្នកនាងជាអ្នកសុំឲ្យតុលាការប្រកាសការស្លាប់របស់លោកវិញមែនដែរទេគេចង់ឲ្យគេជាប់គុកមែនទេខ្ញុំគ្រាន់តែចង់និយាយការពិតមិនបានធ្វើអ្វីខុសទេអ្នកនាងរួនប្រមាណដែរកុំឲ្យទៅអីគូស្អីសួរដឹងរឿងត្មងអ្នកកសែតច្រើនបែបនេះកាន់តែសួរកាន់តែមានផលអាក្រក់ដល់ Vincent លោកវិញជួយតបតិចទៅលោកវិញកុំឲ្យអ្នកណាទៅរកការមកខ្ញុំមិនសោះតជិះសិនលោកវិញជួយតបលោកវិញស្រីម្នាក់នេះកាត់ឈួតអីចង់សម្រាប់ពីសានយ៉ាងម៉េចមិនហើយជិបលៀបដាស់បែបនេះក្រុមពិចារណាមិននឹងព្រមជួយសិនទៅមនុស្សគ្មានទឹកចិនស្មានមកដល់មែន KT និយាយដល់ថ្នាក់នេះនាងជឿរឿងមួយក៏អត់ពួកគេរៀបការច្រើនឆ្នាំគួរតែដឹងថា Vincent ជាមនុស្សបែបម៉េចនាងគិតថាលើកនេះរួចខ្លួនទេប្រពន្ធគេនិយាយបែបនេះរួចខ្លួនទៅវាចម្លែងមេធាវីមកលោកក៏តាក់ទងគេអត់បានដែរខ្ញុំថាគេមានចេតនាកិច្ចជើងនិយាយចឹងនៅសវនាការដូចជាសម្រាប់លបងចឹងអាស៊ីខ្ញុំនិយាយខុសហើយស្រីម្នាក់នេះគឺគ្មានទឹកចិត្តនៅឲ្យហៅលបងអីទៀតលបងគិតឲ្យបានច្បាស់ទៅវាអាចទៅរួចពីផ្លូវទី1គេស្អប់លបងហើយទី2គេនេះឈួតហើយគេធ្វើបែបនេះច្បាស់ជាមានហេតុផលរបស់គេគ្រាន់តែយើងមិនដឹងអាចទៅរួចទេថាអ្នកនៅពីក្រោយជាអ្នកបញ្ជាគាត់ឬអាចព្រោះតែលបងលិនជាអ្នកបញ្ជាគាត់មិនពាក់ព័ន្ធជាមួយនឹងហៅលិនទេខ្ញុំស្គាល់អាជីវច្បាស់គេគឺមិនដែលអោនក្បាលឲ្យអ្នកមានឥទ្ធិពលទេមេធាវីមកពេលនេះ KT និយាយអញ្ចឹងទៅហើយគឺវាអាចមានផលដល់ក្រុមពិចារណាយើងអាចមានផ្លូវដោះស្រាយបានទេមកជុលគ្នាម្ដងទៅតែខ្លាំងនឹងខ្លាំងគឺមិនបណៃយើងនឹងជួលមនុស្សឲ្យធ្វើបាបគេគឺខ្ញុំនឹងជួលមនុស្សឲ្យបកក្រាតគេស្រីម្នាក់នោះថោកទាបហួសការគិតគឺថោកទាបគ្មានទឹកចិត្តគឺធ្វើឲ្យក្រុមពិចារណាមិនជឿពាក្យសម្ដីគេធ្វើអញ្ចឹងគឺស្មាននឹងយករឿងទៅឲ្យគេបផ្លៃគិតថាធ្វើអញ្ចឹងអាចជួយ Vincent បានហើយអ្វីដែលអាចធ្វើបានពេលនេះគឺត្រូវរកអាជីវពេលសម្រាប់កាត់ក្តីយល់ឲ្យបានច្បាស់ហើយចាំរកគម្រោងការជាថ្មីទៀត
ចង់និយាយពីណាចាំនិយាយចុះ ខាងជួបប៉ា10ឆ្នាំមានអារម្មណ៍បែបម៉េចដែរ ខានជួប៉ា10ឆ្នាំឲ្យមានអារម្មណ៍យ៉ាងម៉េចដែរ ចាំលោកប៉ាមែនទេអូនជួយជិះប៉ា បង ជាឆាំ ជួយនិយាយតិចមក ជួយតាមគាត់មកជាមួយបងទេ គាត់តាមបងប្អូនទៅសាលាមែនទេអានមកទៅយូរមែនទេ ជួយតាមគាត់ល្អជាមួយបងទេ លេខមក ជាឆាំ លើកអូនប្រុសយូរតិចមកនៅđây ស្នាឲ្យតឡាការប្រកាសតាមស្ដាប់មួយtrongតាមពីមែនទេ ព្រោះក្នុងចិត្តបីអ៊ីសឹងមានតែពាក្យថាលុយគេជាមនុស្សគ្មានបេះដូងបងប្រុសមានបំណងច្រើនណាស់គេមានលុយតែមិនព្រមជួយដល់បំណងដែលគ្មានស្នាតឡាការប្រកាសការស្លាប់ព្រោះចង់យកលុយធានាទៅដល់បំណង ការពិតនេះយ៉ាងណាដែរជួយតាមទៅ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  ចង់ទៅចង់មកមកចូល តាមតាមនេះសិនជាឆាំនាងឆាំ មកកូនជាឆាំជាឆាំជាឆាំកូនល្អបើគ្វាម៉ាក់ផងណាជាឆាំបើគ្វាតែកូន ឲ្យគេនិស្សិតសៀមសិនហើយចាំនិយាយជាមួយគេមិនក៏និយាយចឹងនៅសាវនាកានៅមុខអ្នកកសែត ខ្ញុំគ្រាន់តែនិយាយនៅការពិតមិនគិតថាខ្លួនឯងធ្វើខុសត្រង់ឲ្យជាឆុងពិបាក ក៏ថៃវិនសិនទៀតអាចពិបាកដល់អ្នកផ្សេងថែមទៀតជួនកាលវិនសិន ខ្ញុំលែងចង់និយាយហើយខ្ញុំឈឺក្បាលណាស់ទុកឲ្យខ្ញុំនៅឲ្យស្ងៀមស្ងាត់បានទេ ទោះបីអូនសម្រេចចិត្តបែបណាបើនៅខាងអូន ដឹងឥឡូវក៏បានបើមិនប្តឹងពួកគេមិនព្រមទៅទេ បើមិនព្រមទៅទេពួកជាងប្តឹងប៉ូលីសហើយទីនេះគឺជាកន្លែងផ្ទាល់ខ្លួនមិនព្រមទៅមែនទេប្រយ័ត្នខ្ញុំប្តឹងប៉ូលីសណា ហូបអីមិនចូលក៏ត្រូវហូបផ្លែឈើដែរមិនហូបអីសោះមិនបានទេ អ្នកណាចង់ហូបម្នាក់ឯងទៅមាត់អូនមិនទំនេរទេហ៎ ខ្ញុំប្រកាសជាហូបនិយាយទៅលើកនេះវិនសិនធ្វើខុសផែនការដឹងច្បាស់ថាលុយក៏ខ្វះគួរតែវេយកមកឲ្យពួកយើងកុំឲ្យត្រូវគេយកទៅវិញ អូននិយាយអីអ៊ីសឹងមិនមែនជាមនុស្សបែបហ្នឹងទេគេត្រូវមួយបង្កាច់ដឹងដែរទេហេតុអីបានជាគិតអញ្ចឹង ការពិតយ៉ាងម៉េចខ្ញុំមិនដឹងទេតែប្រពន្ធមុននិយាយក៏មានហេតុផលគេចង់មានជីវិតដូចពីមុនទទួលសំណូកក៏មិនប្លែកដែរ បើអ៊ីសឹងធ្វើអញ្ចឹងមែនគិតយ៉ាងម៉េច មកកុំបារម្ភអីអ៊ីសឹងមិនកាត់អ្វីទេ អ៊ីសឹងចង់ទៅណាកូន សូមទោសផងមកដែលខ្ញុំធ្វើឲ្យគ្រប់គ្នាបារម្ភមួយរយៈនេះមានអ្នកកសែតមកចាំខ្ញុំខ្លាចធ្វើឲ្យគ្រប់គ្នាពិបាកទើបចង់រើទៅនៅផ្ទះម៉ែបសិន មិនបាច់កិច្ចទេកូនម៉ាក់មិនខ្លាច ឯងខ្វល់ធ្វើអីទៅសាហ៊ានចូលមកយើងនឹងប្តឹងប៉ូលីសជាមិនខានទេ ពួកម៉ាក់មិនខ្លាចតែអ្នកចិត្តខាងគេខ្លាចណាបើត្រូវរំខានញយយហើយមកលោឡាដាក់យើងពួកយើងយកមកទៅទុកនៅណាទៅ មែនហើយឲ្យខ្ញុំកិច្ចខ្លួនសិនទៅ បែកកូនច្រើនឆ្នាំហើយពេលនេះមកវិញហើយស្មានថាបាននៅផ្ទះជាមួយគ្នានេះត្រូវទៅទៀតហើយហ៎ បងធំផ្ញើម៉ាក់ផងណា មានអីកុំភ្លេចប្រាប់បងណា ខ្ញុំទៅសិនហើយម៉ាក់មិនបាច់ជួនដំណើរទេម៉ែបើកឡានមកទទួលហើយបាយបាយ បាយបាយ ជួយតាមតាម សុំទោសគាត់មិនចង់តបអ្វីទេសុំផ្លូវសុំលើលោកវិញមិនចង់តបអ្វីទាំងអស់មកសាមតបស្រាប់បានលុយចង់តបតែទេបើដល់ឆ្លើយទីមិនដាច់ភ្លើងអញ្ចឹង កំពុងតាមរកលោកវិញមែនទេប្រសើរណាស់ខ្ញុំគឺជាអ្នកចាត់ការផ្ទាល់របស់គាត់ចង់សភាខ្ញុំបានតាមជួយអីក្រសួងចង់វិញទៅជឹងតោះណា Vincent នៅទីនេះសិនហើយចង់នៅយូរប៉ុណ្ណាក៏បានដែរ អរគុណហើយ មិនចាំបាច់គួរសមទេ ហើយចុះបើអ្នកកសែតតាមមកដល់ទីនេះទៀតនោះ ខុនដូលំដាប់នេះ
មាត់ទ្វារក៏ចូលមិនដល់ផងក៏មិនអារម្មណ៍អីតែអ្វីដែលយើងត្រូវធ្វើគឺតាមរកផោះតាំងថ្មីបញ្ជាក់ថា Vincent បរិសុទ្ធ មែនហើយគឺច្បាស់ជាមានជនមកកប់ហើយតាមជាការពិតទេ តែពេលរកផោះតាំងមានតិចណាស់បើតាមរកឆៃជិនឆៃឃើញទើបមានឱកាសកន្លះហ្គេមបាន ដែលខ្ញុំបារម្ភគឺអាឈៀវស្រីម្នាក់នេះគឺធ្វើឲ្យលបងលំបាកហើយនៅបារម្ភពីគេទៀតអី Vincent អ្នកកសែតប្រាប់ថា KT និយាយដើមបងប្រាប់គេខ្ញុំគិតថាគេមិនបានខឹងហើយនិយាយផ្ដេសផ្ដាស់ទេ ខ្ញុំនឹងក៏មិនយល់ដែរថា KT កំពុងគិតអីកន្លងមកគេជួយលបងពេញទំហឹងនៅសុកមិនទៅធ្វើបាបគ្នាបែបនេះទូរស័ព្ទក៏មិនបានចង់និយាយជាមួយក៏មិនបានហើយហៅលឿនក៏តាម KC ស្អិតដូចតកែលបងចង់ជួបគេមិនមែនស្រួលទេ ចង់ជួបគេខ្ញុំមានមធ្យោបាយ អេអាឈៀនមិនមកយឺតម្លេះ ខ្ញុំរវល់តែទៅរកពេទ្យ មិនអីទេទៅយកកណាត់មកជួយជូតតុកឲ្យផងទៅ ចាំមកផ្លែត ចេញមក តាកូន ស្រីចង្រៃហេតុអីក៏ធ្វើបាបលបងធំយើងដឹងទេថានិយាយចឹងក្នុងសាវនាការធ្វើឲ្យគាត់ខូចខាតត្រូវពិចារណាមិនពេញចិត្តនឹងគាត់មានចេតនាធ្វើបាបគាត់លបងធំរបស់ខ្ញុំធ្វើអីខុសទៅ ខ្ញុំរំលឹកឯងកុំមករំខានប្រពន្ធខ្ញុំថាឡានមក គិតថាខ្ញុំខ្លាចអីខ្ញុំដឹងថាឯងគឺជាអ្នកបញ្ជាស្រីម្នាក់នៅអមូលប្រកាច់របស់ខ្ញុំណែឯងកណ្ដាលប្រពន្ធរបស់គាត់ហើយនៅចាំបានស្អីទៀត ឯងនិយាយអី ខ្ញុំនិយាយខុសហើយហ៎ ឡើងខ្ញុំ ឯងចង់ធ្វើអី ចង់ ឡើងទៅឯងចង់ធ្វើអីឯងចង់ធ្វើអី ស្រីចង្រៃរត់ទៅណាណែស្រីចង្រៃហឺ ចេញទៅ ជឿឆំនឹងកាត់អីហើយកូនប្រកាអី ស្ងប់អារម្មណ៍សិនទៅកុំខ្លាចអីកុំធ្វើឲ្យជឿឆុងខ្លាចខ្ញុំគ្មានចេតនាអាក្រក់ទេ ជឿឆំកុំខ្លាចអីកូន ជឿឆុងគឺប៉ាទេ លោកប្រកាអី មួយរយៈនេះនឹងគិតមុខពីខ្ញុំគ្រាន់ចង់ដឹងថាហេតុអីក៏នាងនិយាយអញ្ចឹងនៅសាវនាការហេតុអីទៅ មិនចាំបាច់ត្រូវបកស្រាយទេចោតឡានទៅ យ៉ាងណាក៏ត្រូវនិយាយដាច់ស្រេចដែរ បានចុះពីឡានហើយចាំនិយាយជឿឆំចាំម៉ាក់នៅទីនេះហើយណា ខ្ញុំដឹងថានាងគ្មានចេតនាធ្វើបាបខ្ញុំទេមានអ្នកបខំនាងមែនទេ ចង់ដឹងពិតអី មែនណា គ្មាននេះមករកខ្ញុំអាយវីស្គាល់គេដែរពេលមិនជប់លៀននៅអอฟហ្វិសខ្ញុំក៏ធ្លាប់ជួបគេដែរតែ10ឆ្នាំមុនគេត្រូវចាប់ទៅព្រមវិនសិនថែមទាំងត្រូវសម្លាប់មិនដឹងថានាងក៏ស្គាល់គេដែរ គាត់ជាបងស្រីខ្ញុំ បងស្រីរបស់នាងនេះ បងស្រីហើយរូបថតនេះធ្វើអីតែមិនថាបងព្យាយាមប៉ុណ្ណាក៏មិនបានប្រុសម្នាក់នេះមកតែទុករូបថតនេះធ្វើអីទៀតតែហើយមិនក៏យកមកបាត់ជាប់គ្នាវិញទៀតមកពីរឿងខ្លះមិនអាចបំភ្លេចបាន ហេតុអីក៏នាងមិនដែរនិយាយ សំទោសខ្ញុំគ្មានចេតនាលាក់បាំងទេខ្ញុំគ្រាន់តែចង់ដឹងថាបងខ្ញុំជាមួយ Vincent ពាក់ព័ន្ធគ្នាយ៉ាងម៉េច ពាក់ព័ន្ធគ្នា ខ្ញុំដឹងការពិតហើយ Vincent ធ្លាប់លាក់បាំងនាងរឿងលួចតាក់ទងនៅបងស្រីខ្ញុំ នាងនិយាយអី នាងមិនដឹងពិតមែនទេ
រឿងវាហូរទៅយូរហើយខ្ញុំជាមួយ Vincent លែងជាប្តីប្រពន្ធហើយសឹកនេះមកសួរខ្ញុំធ្វើអី ច្រើនឆ្នាំមកនេះខ្ញុំដឹងថាបងខ្ញុំឈឺចាប់ខូចចិត្តព្រោះ Vincent គេរៀបការហើយមានជាឆុងហើយមករវល់ជាមួយបងស្រីខ្ញុំធ្វើអីទៀតខ្ញុំគិតថាគេអត់គេខ្មែរទោះជារឿងកន្លងហួសយូរហើយតែខ្ញុំចង់ឲ្យនាងបានស្គាល់គេមិនចង់ឲ្យត្រូវគេបោក អញ្ចឹងបាននាងនិយាយបែបនេះក្នុងសវនកម្មគឺនាងចង់សងសឹកខ្ញុំ មែនកន្លងមកខ្ញុំគិតថាលោកជាប្តីដ៏ល្អជាឪពុកល្អលោកបាត់ទៅច្រើនឆ្នាំខ្ញុំធ្វើគ្រប់យ៉ាងដើម្បីតាមរកលោកខ្ញុំមិនដែលសោកស្ដាយទេហើយយ៉ាងម៉េចលទ្ធផលចេញមកហួសការស្មានលោកក៏បាត់ចិត្តខ្ញុំមកយូរហើយលោកក៏បាត់គ្រួសារយើងខ្ញុំគ្មានថ្ងៃលើកតឲ្យទេ សុំទោសតែរឿងរ៉ាវមិនដូចជានាងគិតនោះទេខ្ញុំជាមួយនឹង Ivy គឺធ្វើខុសក៏ពិតមែនតែត្រឹមតែលើកទី1កាលនោះក៏ព្រោះតែ Helen ខ្ញុំមិនចង់ឲ្យគេមករំខាន លឺហើយមែនទេកុំមករំខានគេទៀតអីមិនចឹងខ្ញុំមិនក្រែងចិត្តទេ ទៅផ្ទះវិញទៅកូន ខ្ញុំដឹងការពិតហើយ Vincent ធ្លាប់លាក់បាំងនាងរឿងលួចតាក់ទងនឹងបងស្រីខ្ញុំ មាននិយាយអីគេត្រូវចាប់ខ្លួនត្រូវជាប់ឃុំលើកោះឡើង10ឆ្នាំពេលមកហុងកុងវិញគ្មាននៅសល់អ្វីគេធ្លាប់និយាយថាត្រូវទាមទារគ្រប់យ៉ាងដែលបាត់បង់មកវិញទាំងអស់គេធ្វើបានគ្រប់យ៉ាង ការរឿងដែលស្មានមិនដល់ក្នុងក្រុមហ៊ុនជាប់គ្នាច្រើនរឿងលោកខុងឲ្យខ្ញុំសុំទោសលោកខុងណា ឯកសារសន្តាគារបាត់ទៅខ្លះក៏ពិតមែនតែខាងយើងជួយស្ដារឡើងវិញឲ្យបានច្រើនបំផុតពេលនេះសន្តាគារអាចបើកដំណើរការបានវិញហើយមុននឹងការងារ Vincent ចប់ខ្ញុំជាអ្នកមើលខុសត្រូវបន្តខ្លួនឯង យ៉ាងណាកូនសន្តាគារខូចឈ្មោះខ្លាំងដែរណា ខ្ញុំយល់ហើយតាមពិតរឿង Vincent គ្រាន់តែជារឿងផ្ទាល់ខ្លួនគេតែប៉ុណ្ណោះនោះទេ ហើយខ្ញុំបានរៀបផែនការសម្រាប់ដោះស្រាយរួចហើយក៏តាក់ទងអ្នកកសែតរួចអស់ហើយដែរបន្ទាប់ពីនេះសន្តាគារនឹងបើកសន្និសីទកសែតហើយខ្ញុំនឹងឲ្យអ្នកសរសេរអាជីពល្បីក្នុងសង្គមនិង blogger ផ្សាយពាណិជ្ជកម្មធ្វើឲ្យសន្តាគារនិងព័ត៌មានមិនល្អដាច់ចេញពីគ្នា ដើម្បីបង្ហាញភាពស្មោះត្រង់រវាងជិនឆៃហើយនិងសន្តាគារយើងនឹងមិនយកថ្លៃចំណាយផ្សេងរហូតដល់ការងារនេះចប់ស្រេចបាច់បានដែរទេ អូខេ អរគុណកុំបារម្ភអីណាមុននេះលោកខុងទទួលពាក្យណែនាំរបស់នាងហើយតែឲ្យនាងធ្វើការងារសន្តាគារបន្តពិតជាហត់នឿយហើយ ត្រឹមការងារខ្ញុំមិនខ្លាចហត់ទេ មែនហើយចុះត្រូវបារម្ភអីទៀតជិតដល់ផ្ទះហើយចង់ចូលទិញអ្វីបន្តិចដែរទេ ខ្ញុំមិនទាន់ចង់ទៅផ្ទះ អញ្ចឹងក៏បានខ្ញុំនឹងទៅផឹកកំដរបំបត្តិ stress បន្តិច Cheers Cheers
មិនក៏មិននិយាយអ្វីសោះនៅបារម្ភពីការងារសន្តាគារទៀតមិនដែរទៀត អត់ទេលោកខុងដឹងកលៈទេសៈយល់ចិត្តយើងស្រាប់ហើយ មកពីខ្ញុំនិយាយរឿង Vincent ជាមួយនឹងបងស្រីនាងប្រាប់នាងទើបធ្វើឲ្យនាងខូចអារម្មណ៍ អត់ទេមួយរយៈនេះការងារច្រើនហត់បន្តិច រឿងរបស់ Vincent ធ្វើឲ្យការងារនាងកាន់តែធ្ងន់ធ្ងរណែចាំចប់រឿងនេះហើយចាំខ្ញុំនាំនាងទៅដើរលេងបានដែរទៀតហ៎ អរគុណហើយតែប្រហែលមិនបានទេព្រោះការងារខ្ញុំច្រើនណាស់គ្មានពេលទេ នាងជាមួយនឹងបងស្រីនាងដូចគ្នាមែនទែនធ្វើការខិតខំប្រឹងប្រែងរៀបចំផែនការបានយ៉ាងហ្មត់ចត់មិនចាំបាច់ឲ្យអ្នកណាបារម្ភ បងខ្ញុំទាំងស្អាតទាំងពូកែខ្ញុំស្ញប់ស្ញែងបងខ្ញុំតាំងពីនៅតូច Ivy ពិតជាអញ្ចឹងពិតមែនឲ្យតែគិតថាខ្លួនឯងធ្វើត្រូវគឺសម្ដៅដើរទៅមុខខ្ញុំចាំបានគេប្រាប់ខ្ញុំថាគេដើរលើផ្លូវហើយត្រូវគេបុកហើយគេក៏ដើរតាមម្នាក់នោះរហូតទៅបង្ខំឲ្យម្នាក់នោះមកសុំទោសនាង លោកក៏ដឹងរឿងនេះដែរពេលនោះខ្ញុំក៏នៅដែរពេលនោះខ្ញុំគិតថាបងស្រីខ្ញុំក្លាហានណាស់ នាងដូចបងស្រីនាងណាស់ដូចគ្នាមែនទែនទាំងស្អាតហើយនឹងឆ្លាតជាមនុស្សលម្អិតថែមទាំងចុះសម្រុងជាមួយគ្រប់គ្នាទៀត ពិតមែនណា ដូច្នេះហើយទើបខ្ញុំមានតួនាទីការពារនាង ហេតុអីទៅ ព្រោះខ្ញុំជាមួយបងស្រីនាងក៏ធ្លាប់តាក់ទងគ្នាដែរ ខ្ញុំមិនដែលលើលោកនិយាយទេ វាជារយៈពេលខ្លីប៉ុណ្ណោះទោះយើងស្រឡាញ់គ្នាតែក្រោយពេលគេទៅធ្វើការជាមួយ Vincent នៅក្រៅប្រទេសមកហុងកុងវិញក៏សុំបែកគ្នាជាមួយនឹងខ្ញុំភ្លាមតាមពិតគេតាក់ទងគ្នាជាមួយនឹង Vincent ខ្ញុំមិនដឹងថា Vincent ប្រើសម្ដីបោកប្រាស់គេយ៉ាងម៉េចខ្ញុំក៏ធ្លាប់ដាស់តឿនគេឲ្យថាកុំឲ្យតាក់ទងជាមួយនឹង Vincent ព្រោះគេមានប្រពន្ធហើយតែគេមិនស្ដាប់សម្ដីខ្ញុំហើយចុងក្រោយគេក៏ទៅតាម Vincent ទៅវៀតណាមហើយទីបំផុតទៅហើយលែងបានត្រឡប់មកវិញខ្ញុំនឹងបងស្រីនាងធ្លាប់និយាយគ្នារឿងរៀបការបើគុំតែព្រោះតែ Vincent ខ្ញុំខ្លាចជាបងថ្លៃនាងទៅហើយខ្ញុំមិនខឹងនឹង Ivy បដូរចិត្តទេប៉ុន្តែខ្ញុំខឹងនឹង Vincent ដែលបានបោកប្រាស់បងស្រីនាងថែមទាំងធ្វើឲ្យបងស្រីនាងស្លាប់ទៀត គេជាមនុស្សបែបនេះឯងដែលលោកមិនព្រមរៀបការព្រោះបងស្រីខ្ញុំមែនទេ ព្រោះកន្លងមកខ្ញុំមិនដែលបានជួបអ្នកដែលពិសេសដូចជាបងស្រីនាងនោះទេសូមទោសឈប់រំលឹកទៀតទៅយើងនិយាយរឿងពាក់ព័ន្ធនឹងបងស្រីនាងវិញល្អដែរទេ ល្អណាស់ បងស្រីនាងរាល់លើកពេលដែលគេទៅបាអ្វីដែលគេចូលចិត្តបំផុតគឺកុំនិយាយច្រើនអីលើកដាច់សិនទៅដាច់តែម្ដង មែនហើយស្នាមញញឹមគេដូចនាងមែនតើ ស្មានម្ដងទេខ្ញុំស្មានថានាងនៅខាងលបងខ្ញុំ ដំបងពិតមែនតាកាលនៅវៀតណាមប៊ីស្លាប់ព្រោះឆៃជិនឆៃមិនសងសឹកមិនមែនត្រេស៊ីតាមកសែផ្នែកអ្នកស៊ើបការ Vincent អាចនឹងត្រូវគេមុតបង្កាញ់ទើបខ្ញុំចង់ជួយលោកសេង ឬក៏នាងជាភ្នាក់ងារសម្ងាត់2ជាន់ តួមែនក៏មិនឲ្យចាប់បានដែរ មេតាវីមករៀបរយល្អទេនឹង ដំបងឲ្យ KT ទៅជួយលោកខុងមើលខ្លឹមសារនៅជិនខៃសឹងតែប្រែខ្លាយជាបែបនេះត្រូវទៅបកស្រាយប្រាប់គេបន្តិចសំណាងដែលការងារ KT ជិតសម្រេចអស់ទៅហើយកុំអីនេះខ្ញុំពិបាកដោះស្រាយជាមួយគេដាស់ តែពេលនេះគេបង្កបញ្ហាលើសដើមទៀតផង តែទើបបោកពីណាមើលទស្សនាវដ្តីទាំងនេះចុះមានព័ត៌មានមិនល្អរបស់ Vincent មានការវិភាគពី Vincent ទៀត ប្រមូលទុកឲ្យអស់លបងមកឃើញគឺការរឿងខានទេ Vincent ប្រាប់ថាមិនស្រួលខ្លួនមិនបានមកទេ តាំងពីលបងតរអ្នកបងអារម្មណ៍មិនល្អហើយពេលនេះមិនមកប្រជុំទៀតផង បណ្ដាញសង្គមចោទថា Vincent រៀបផែនការចាប់ខ្លួនឯងដើម្បីកិច្ចបំណុល ពេលនេះទាំងហុងកុងមូលបង្កាច់ Vincent កាសែតសរសេរតែផ្ដេសតែផ្ដាស់ធ្វើឲ្យគាត់ខ្លាចជាមនុស្សឃើញតែបានធ្វើគ្រប់យ៉ាងដើម្បីផលប្រយោជន៍មិនល្អចំពោះរឿងក្តីគាត់ទេ ហើយបើខ្ញុំជាលបងក៏មិនហ៊ានចាញ់ពីផ្ទះដូចគ្នាដែរ កម្លាំងអ្នកកសែតដូចដៅមុខពីរអាចសម្លាប់មនុស្សបាន ទេសនាបរិយចង្រៃឲ្យកូនចៅទៅជះទឹកដាក់អូហ្វីគេត្មង កុំបង្ករឿងទៀត វាគ្មានប្រយោជន៍ទេ គួរតែគម្រាមខ្លះហើយ គំរាមស្អីឯងមេធាវីម៉ៅ
ដឹងបត់បរិហាគេបានទេផ្ញើសម្បត្តិឲ្យមេធាវីហាមសរសេរព័ត៌មានបែបនេះទៀតពួកគេសរសេរក៏បន្ទុកថាបំពេញមិនប្រឆាំងនឹងផ្លូវច្បាប់ផ្ញើទៅក៏អត់ប្រយោជន៍ដែរបានន័យថាពួកយើងធ្វើអ្វីក៏មិនបានព្រមឲ្យពួកវាសរសេរប្រដេះផ្ដាស់ហើយចូលសាច់រឿងវិញទៅល្អជាងបានតម្រុយអ្វីខ្លះបោខ្ញុំឆាយអ៊ីមែលមុន Vincent កើតរឿងមានសារប្លែកៗផ្ញើមក Emma ជួយបើកអ៊ីមែល Vincent ឲ្យមើលផង ពេល Emma ផ្ញើអ៊ីមែលនេះមកទំហំ38គីឡូបៃតែពេល Vincent ទទួលបានអ៊ីមែលនេះគឺនៅសល់ត្រឹមតែ0មិនគួរខុសគ្នាដល់ម្លឹងនោះទេ ត្រូវហើយខ្ញុំមើលឲ្យអ៊ីមែលដែល Emma ផ្ញើឲ្យ Vincent ប្រហែលជាតាំងប្រូក្រាមលុបដោយស្វ័យប្រវត្តិ អូបានន័យថាត្រូវវីរុសហើយ Vincent លោកជាជនសង្ស័យយើងមិនអាចឲ្យលោកចូលទៅប៉ះពាល់វាអាចខូចទ្រង់ទ្រាយក្តីលោកគួរតែយល់ច្បាស់ បែបនេះបានន័យថា Emma គួរសង្ស័យ ហើយស្រីចង្រៃនេះសមជាស្រីបិសាចមែន បើយើងស៊ើបដឹងការពិតក៏អាចជួយ Vincent ឲ្យរួចខ្លួនបាន Emma ខ្ញុំបើកកុំព្យូទ័រមិនបានឲ្យចូលមកជួយមើលផង ត្រូវហើយខ្ញុំក៏ចង់ឲ្យលោកជួយដែរលោកជាមួយ Vincent ចិត្តដិតគ្នាដើម្បីជៀសវាងខ្ញុំក៏ប្រាប់ CK ឲ្យទម្លាក់តំណែងរបស់លោកសិនហាមចូលគីឯកសារដែលពាក់ព័ន្ធគាត់យល់ព្រមហើយចាប់ពីថ្ងៃនេះទៅ ធ្វើបែបនេះខ្ញុំធ្វើការយ៉ាងម៉េចកើត ចាំឲ្យចាប់រឿងក្តីសិនចាំមើលថាសងអំណាចឲ្យលោកវិញពេលណា ហួសហេតុពេកហើយដឹងអី លោកជាកូនសិស្សគេអ្នកណាតែដឹងថាលោកចង់ធ្វើអីខ្លះ ឬខ្លួនឯងមានបញ្ហាខ្លាចខ្ញុំស៊ើបអ្វីមែនដែរទេ អ្នកមានបញ្ហាមិនមែនខ្ញុំចង់ដឹងថាអ្នកណាទៅឆ្លុះកញ្ចក់ទៅ កុំមកក្រនបើខ្ញុំនឹងទៅរក CK អីលោកគិតថាគាត់ស្ដាប់លោកទេ ណា ហើយកុំទេមកទី យ៉ាងម៉េចហើយ បណ្ដាញសង្គមឈួតទេដឹង ហ៎ ចោទថា Vincent មានកូន3នាក់មានរូបថតទៀតហើយថែមទាំងចោទគាត់ជាមួយនឹង KT សម្ដែងធ្វើជាស្លាប់10ឆ្នាំតែក្រោយមកចែកផលប្រយោជន៍គ្នាមិនត្រូវទើបមានរឿងដូចពេលនេះសរសេរផ្ដេសផ្ដាស់បែបនេះធ្វើបាបគ្នាជ្រុលពេកដឹង ឲ្យសរសេរទៅសរសេរបានមិនយូរទេបន្តិចទៀតការពិតនឹងលាតទឹកដាងហុយឯណាលបង នៅតែក្នុងបន្ទប់បញ្ចេញមកទេចុះខាង Emma ខ្ញុំបានរបស់មួយយ៉ាងមកមុននេះខ្ញុំដើរតាមគេទៅជួបនឹងអាសក់មាសនៅកន្លែងស្ងាត់ហើយសែកឲ្យគ្នាទៀតផងសង្ស័យខ្លាចអាសក់មាសចាំចំណុចបានឬក៏អាចធ្វើរឿងខុសជាមួយគ្នាគួរឲ្យស្ដាយតាមវាមិនតាន់ហ្នឹងកុំអីដឹងការពិតច្រើនជាងនេះ មើលទៅដូចជាមានបញ្ហាតាមបន្តទៀតសង្ឃឹមថានឹងបានតម្រុយពីត្រង់នេះ អូខេខ្ញុំចាត់ការឲ្យចាំគេទៅរកអាសក់មាសសិន Tracy ឆាប់ចេញមកបានតម្រូវឆៃជៀនឆៃហើយ យ៉ាងម៉េចហើយ មិនក៏យូរមិនលេង យ៉ាងម៉េចហើយ គ្រាន់តែទេទៅព្រាមក៏ជិះតាក់ស៊ីមកចង់ឲ្យខ្ញុំហោះមកអី
ខ្ញុំតាមដានបងស្រីឆៃជីនឆៃច្រើនថ្ងៃហើយមុននេះគេចូលទៅបាក់លុយយ៉ាងច្រើនក្នុងបែងខ្ញុំគិតថាប្រហែលជាណាត់ឆៃជីនឆៃមកយកលុយឲ្យគេចខ្លួន ជាផ្លូវ Chẳng pin nè, ơi, cái ấy ăn mì được bộ ăn không? Một cái hòm dạng đi, hay pig mày này. Qua đầm biên trên ăn dạng đi. សមចិត្តហើយបែបទេខ្ញុំប្រហែលជាស្មានមិនខុសទេមិនអញ្ចឹងខ្ញុំក៏មិនទទួលនាងធ្វើជាកូនសិស្សខ្ញុំដែរលោកគ្រូអើយស្អែកនេះឡើងសាវតាកាហើយដូរចិត្តលែងទាត់ហើយសុំតែផងលោកគ្រូខាងលោកខំប្រហែលជាអូកុំបារម្ភអីខ្ញុំនឹងជួយបកស្រាយចំនួននាងបរោអ្នកណានៅក៏ល្អហើយជាចេញមិនតែប៉ុណ្្នឹងលោកបរោអ្នកណាមានការអីជាចេញទៅលោកបរោនាងចៅក្នុងសិនទៅចៅសិនទៅមានរឿងអីទៅហូហេតុពេកហើយចោះថាអ៊ីសឹងចិញ្ចឹមប្រពន្ធចុងគេច្បាស់ជាស្លាប់ដោយសារនាងខ្ញុំមិនអាចប្រាប់អ្នកកាសែតខ្ញុំក៏ទៅតែដឹងនេះរូបថតទៀតគឺសុទ្ធតែជារូបថតនាងមើលខ្លួនឯងទៅខាងណាគេមានប្រពន្ធចុងមួយបង្កាច់គឺក្នុងសាវនាការធ្វើបាបគេដុតថ្នាក់នឹងមែនដែរទេអ៊ីសឹងខុសចំពោះនាងពិតមែនតែនាងគួរយល់ដល់ភាពជាប្តីប្រពន្ធដែរធ្វើបែបនេះមិនត្រូវទេកន្លងមកខ្ញុំគិតថាលោកជាប្តីដ៏ល្អជាឪពុកដ៏ល្អលោកបាត់បង់ទៅច្រើនឆ្នាំខ្ញុំធ្វើគ្រប់យ៉ាងដើម្បីតាមរកលោកមិនអាចបដូរចិត្តហើយយ៉ាងម៉េចតាមពិតវាមិនដូចដែលខ្ញុំគិតលោកក្បត់ចិត្តខ្ញុំលោកក្បត់គ្រួសារពួកយើងខ្ញុំគ្មានថ្ងៃលើកលែងទោសឲ្យលោកប្រហែលជាមានអ្នកកាសែតលួចថតនៅទីនោះខ្ញុំមិនបានធ្វើពិតមែនតែទស្សនាបតីប្រាប់ថានាងដឹងថាអ៊ីសឹងចិញ្ចឹមប្រពន្ធចុងគិតថាបោកប្រាស់នាងជាយូរនាងមិនលើកទោសឲ្យគេឲ្យសរសេរច្បាស់យ៉ាងនេះនាងនឹងឲ្យជាអ្នកប្រាប់ពេលនេះគ្រប់គ្នាគិតថាគឺជាប្រុសថោកទាបចិញ្ចឹមប្រពន្ធចុងបោកលុយធានាទាំងនេះគឺសុទ្ធតែខុសទាំងស្រុងដើរទៅណាក៏អាម៉ាស់មុខដូចចិត្តនាងហើយមែនទេហើយយ៉ាទោះអ៊ីសឹងធ្លាប់ធ្វើអាក្រក់ចំពោះនាងប៉ុណ្ណាក៏វាកន្លងហួសយូរហើយពេលនេះមានរឿងក្តីជាប់ខ្លួនមិនក៏នាងមិនព្រមលើកលែងឲ្យគេត្រូវចាប់ខ្លួនខាតពេលអស់10ឆ្នាំលើកនេះគេត្រូវចោទប្រកាន់ត្រូវជាប់គុកប្រហែលឆ្នាំទៀតទៅជាតិនេះគេគ្មានសិលអ្វីទេបាទនាងនឹងមានគុណធម៌ជួយដោះលែងគេផងទៅបានទេមែនហើយចោទថាគេមានប្រពន្ធចុងនាងក៏រៀបការថ្មីនាងធ្វើបែបនេះបើក្រុមពិចារណាដាក់ទោសគេអាចនឹងត្រូវជាប់គុកជាតិនេះគេត្រូវចាប់ហើយខ្ញុំមិនបាននិយាយពិតមែនខ្ញុំនិយាយអស់ហើយអញ្ចឹងទៅវិញទៅអាឈៀវយ៉ាងណាអ៊ីសឹងក៏ជាឪពុករបស់ជឺឆុងចង់ឲ្យគេជាប់គុកទើបនាងពេញចិត្តដែរ
ទុកថាខ្ញុំអង្វរនាងចុះ កុំធ្វើអញ្ចឹងអីបើមកសុំឲ្យខ្ញុំកុហកសុំទៅផងនៅក្នុងសាវនាការខ្ញុំត្រូវនិយាយនៅការពិត នាងមិនព្រមលើកលែងឲ្យគេទេនាងអាក្រក់ណាស់ បានហើយបានហើយ អាក្រក់ណាស់ បានហើយ លោកវិញពេលឡើងតុលាការមិនចាំបាច់ភ័យទេបើរុនឈៀវធ្វើឲ្យលោកភ័យមិនបាច់មើលមុខគេទេ អ្នកនាងតបបន្តិចមក លោកវិញខ្ញុំចង់ទៅណា គេធីមក ជួយតាមបន្តិចសិនតើ កំតែមកអ្នកនាងនាំ Vincent ទៅមុន ជួយតាមបន្តិចមកជួយតាមបន្តិចដែរជាការនេះទេ ខុសតាំងដែលយើងត្រៀមមកប្រហែលជាគ្រប់គ្រាន់ហើយ គោរម លោកវៃអ៊ីសឹងចូលបកស្រាយបន្តិចបានទេហេតុអីបានជានៅក្នុងបញ្ជីមានលុយវេចូល2លាន ខ្ញុំមិនដឹងទេ មានគេវេចូលបញ្ជី2លានហេតុអីបានជាលោកមិនដឹង ខ្ញុំមិនបានទៅឆែកធ្វើមិនខ្ញុំដឹងកើតទេ មុនលោកត្រូវចាប់ខ្លួនមួយថ្ងៃប្រាក់ខែរបស់លោកបានទូទាត់តាមអនឡាញអ្នកធម្មតាគឺត្រូវតែដឹងពីចំនួនទឹកប្រាក់តែលោកប្រាប់ថាមិនដឹងវាមិនសមហេតុផលទាល់តែសោះ ខ្ញុំមិនបានមើលពិតមែនខ្ញុំជំទាស់តឡាការជាទីគោរពសំណួរអាយកាមិនពាក់ព័ន្ធរឿងក្តីនេះទេ តឡាការជាទីគោរពសំណុំពរមកនេះគឺចង់ឲ្យអ្នកគ្រប់គ្នាបានដឹងចង់ចោទវៃអ៊ីសឹងកំពុងតែកុហកលាក់បាំងរឿងមានអ្នកដែលវេលុយចូលបញ្ជីរបស់គេ តឡាការជាទីគោរពទាំងនេះគឺជាការបំភ្លឺរបស់អ្នកកាសែតខ្លឹមសារជាការបរិហាគេវាប៉ះពាល់ដល់កេរ្តិ៍ឈ្មោះនិងឋានៈកូនក្តីរបស់ខ្ញុំនៅពេលនេះសាស័យអ្នកនាងនិយាយនៅមុខអ្នកកាសែតមានចេតនាមូលបង្កាច់កូនក្តីរបស់ខ្ញុំជាមនុស្សលោភលន់សាវ៉ាវាជាមនុស្សអាក្រក់ដែលធ្វើគ្រប់យ៉ាងដើម្បីលុយហេតុផលតែមួយគត់នោះគឺគេធ្លាប់ធ្វើខុសចំពោះនាងទើបនាងចង់សងសឹកចង់ឲ្យគេខាតបង់ហើយក៏ជាប់គុកពិតមែនអត់ អត់ទេខ្ញុំអត់ទេខ្ញុំមិនបានមួតបង្កាច់គេជាមនុស្សប្រំកាត់ការគ្រប់គ្នាដើម្បីលុយគេធ្វើគ្រប់យ៉ាងដើម្បីតែលុយគេមានប្រពន្ធចង់ពិតមែនគេមានប្រពន្ធចង់មិនគិតដល់អារម្មណ៍របស់ខ្ញុំនិងកូនស្ដាយណាស់ដែលកន្លងមកខ្ញុំទ្រាំលំបាកដើម្បីគេបោកខ្ញុំរយៈពេល10ឆ្នាំបោកខ្ញុំ10ឆ្នាំខ្ញុំសោកស្ដាយខ្ញុំឈឺចាប់ណាស់កន្លងមកនេះដោយសារតែការធ្វើព័ត៌មានរបស់ហុងកុងជាពិសេសការរិះគន់ចោទប្រកាន់មូលបង្កាច់កូនក្តីរបស់ខ្ញុំដែលគ្មានដែនកំណត់ធ្វើឲ្យកូនក្តីរបស់ខ្ញុំពិបាកទទួលនៅការកាត់ក្តីយ៉ាងយុត្តិធម៌ព្រោះថាការរិះគន់បានកាត់ក្តីកូនក្តីខ្ញុំរួចទៅហើយបើមិនដាក់ទុកគេទេគឺស្មើនឹងបណ្ដោយឲ្យគេខ្លាចជាមនុស្សអាក្រក់រួចខ្លួននៅក្រៅច្បាប់សូម្បីតែក្រុមពិចារណានៅត្រង់នេះតុលាការជាទីគោរពដាស់តឿនច្រើនដងមកហើយថាកុំមើលតែសបកក្រៅកុំមើលតែព័ត៌មានកុំរេទៅខាងព័ត៌មានតែក្រុមពិចារណាក៏ជាមនុស្សងាយនឹងទទួលយកដែរខ្ញុំមានរូបថតអរគុណរូបថតទាំងនេះបញ្ជាក់ថាក្រុមពិចារណានេះគឺមិនអាចប្រើភាពយុត្តិធម៌សម្រាប់ក្តីបានក្រោយដែលមានព័ត៌មានបើចង់រកក្រុមពិចារណាដែលគ្មានអកតេជាមួយនឹងកូនក្តីរបស់ខ្ញុំគឺខ្ញុំមិនអាចរកបានទេទោះជាតុលាការជាទីគោរពណែនាំឲ្យពិចារណាបន្ថយអកតេតែវាជ្រាបចូលទៅក្នុងជំរឿចិត្តបាត់ទៅហើយដូច្នេះខ្ញុំជួសមុខឲ្យកូនក្តីខ្ញុំស្នើសុំឲ្យរំសាយពាក្យបណ្ដឹងតែម្ដង
តុលាការវិភាគពិចារណាពាក្យចម្លើយរបស់ទាំងសងខាងបូករួមនឹងព័ត៌មានមួយរយៈនេះផ្សព្វផ្សាយរឿងចុងចោតគ្មានទីបញ្ចប់ធ្វើឲ្យចុងចោតរងសម្ពាធយ៉ាងខ្លាំងធ្វើឲ្យខូចឈ្មោះចំពោះក្រុមពិចារណាតែបើចង់ឲ្យរំសាយបណ្ដឹងនឹងធ្វើឲ្យរកភាពយុត្តិធម៌មិនបានដើម្បីឲ្យចុងចោតបានទទួលភាពយុត្តិធម៌តុលាការសូមសម្រេចរំសាយក្រុមពិចារណាពជាពេលពិចារណារឿងក្តីនេះជាថ្មីអនុញ្ញាតឲ្យរំសាយបណ្ដឹងក៏ពិតមែនតែពជាពេលយ៉ាងហោចណាស់ក៏បន្ថែមពេលឲ្យយើងសង្ឃឹមថាប៉ូលីសនឹងចាប់ឆាយជិនឆៃរកផតតាំងថ្មីអរគុណណាស់មេធាវីវ៉ាគប់គួសមអរគុណមេធាវីម៉ៅមិនអីទេតោះទៅវិញបាយបាយថ្មីដៃថតរូបក្រាន់បាសលួចថតក្រុមពិចារណាបានយ៉ាងច្បាស់ខ្ញុំជាអ្នកថតមែនហើយនាងបកែខ្វះនាងបានទេ លោកវិញចិត្តនឹងការសម្រេចរបស់តុលាការទេចង់សងសឹកលោកដែលចាប់ថាលោកមានប្រពន្ធចង់អាចធ្វើឲ្យគេពិបាកទេលោកវិញគាត់មិនចង់ឆ្លើយតបអ្វីទាំងអស់ទៅសិនទៅឲ្យឆ្លើយតបទៅឆ្លើយតបទៅទៅជួយតបបន្តិចមកលោកយ៉ាងម៉េចលោកវិញលោកជួយតបទៅមកវិញតុលាការនាងពេញចេញការកាត់ទៅនាងតុលាការនាងសុំជួយបន្តិចអ៊ីសាំងខុសត្រង់នេះពុទ្ធដូចជាហើយនាងចិត្តអាក្រក់ជាមួយអ៊ីសាំងទៅហើយរៃឆ្លើយតបណាឆ្លើយតបបន្តិចមកនាងតែចាំមិនទៅអ្នកនេះទៅណា要發生中發生，猶豫着你與我不相襯，垂頭便是氣消沉。然而在暗處有一把聲音，催促我加點信心，喜歡你，才投入認真，迷似是。